ស្លម្ជូរពងត្រីមួយមុខនេះពេលដែលយើងញ៉ាំក្តៅៗហើយដាក់ម្ទេសរាងហឹលតិចៗចឹងទៀតណាហើយយើងស្លបែបយករសជាតិរៀងជូរលះគឺថារសជាតិឆ្ងាញ់ខ្លាំងមែនតែនពេលខ្លះយើងញ៉ាំសម្លបែបរាងសាច់ឬក៏ម្ហូបក្រៀមក្រោះអីជាប់ថ្ងៃពេកអញ្ចឹងអត់ដឹងត្រូវធ្វើម្ហូបអីអាចសាកមកស្លម្ជូរពងត្រីបែបនេះវិញម្ដងគឺថារសជាតិឆ្ងាញ់ប្លែកមាត់សម្រាប់បងប្អូនដោយសារថ្ងៃនេះត្រួយអំពិលលាស់ត្រួយខ្ចីល្អមែនតើបងប្អូនអញ្ចឹងទៅក៏នឹកឃើញចង់ញ៉ាំស្លម្ជូរនេះឯងត្រួយអំពិលម្ទេសម្រះព្រៅអីផ្សាយផ្សំនៅផ្ទះបានខ្លះដែរយើងបេះផ្សាយផ្សំគ្នាអញ្ចឹងហើយចំពោះមួយចំនួនទៀតដូចជាត្រីឆ្អើរពងត្រីហើយនិងបន្លែមួយចំនួនគឺយើងទិញពីផ្សារមកដើម្បីផ្សំគ្នាមិនងាយស្រួលណាបងប្អូនទៅផ្សារម្ដងបើមិនជាយើងអត់ដឹងថាត្រូវធ្វើអីពីផ្ទះទៅទេទៅផ្សារគឺនៅរនឹកហ្នឹងហើយតែបើដឹងច្បាស់ហើយទៅដល់ទិញពពគឺលឿនមែនតែននេះពងត្រីបងប្អូនល្អណាទិញពីផ្សារមកតែអត់ដឹងថាពងត្រីអីដែរទេបងប្អូនដឹងជួយខមមិនប្រាប់នឹងខ្ញុំផងឥឡូវបន្លែប្លុកអីគឺយើងផ្សាយផ្សំបានរួចរាល់អស់ហើយជាដំបូងយើងធ្វើការដាក់ដាំទឹកអីចោលអញ្ចឹងណាបងប្អូនហើយបន្ទាប់មកទៀតយើងធ្វើការលីងត្រីឆ្អើរវិញម្ដងចំពោះត្រីឆ្អើរនេះដែរនឹងខ្ញុំទិញប្រភេទត្រីឆ្អើរសាច់ស្រាប់ហ្មងណាបងប្អូនបើមិនមានសាច់បើសិនជាយើងយកអាត្រីឆ្អើរតូចៗអញ្ចឹងនៅបេះសបបេះឆ្អឹងឲ្យវាចេញទៀតទៅគឺសាច់វាបានតិចចឹងយើងធ្វើការលីងវាដើម្បីឲ្យវាឈ្ងុយអញ្ចឹងតែឆ្អើមុននឹងយកមកដាក់ក្នុងស្លយើងលីងបែបហ្នឹងសិនសិតច្បាងយើងពុះវាជា2យ៉ាងមកឬក៏ណាទុយយើងអាចដាក់ទាំងមូលក៏បានដែរហើយចំណែកឯពេញប៉ោះនឹងខ្ញុំយកពេញប៉ោះអាតូចប្រភេទតូចចឹងណាយើងមិនបាច់ពុះវាជា2ទេយើងហាន់តែក្បាលវាចិត្តក្បាលវាចេញចឹងបានហើយព្រោះកាលណាយើងពុះវាទៀតវាអាចបែកហើយពេញប៉ោះវាទុយផងហ៎ហើយម្ទេសនឹងខ្ញុំដាក់ម្ទេសកាទៀវលាយជាមួយនឹងម្ទេសដៃនាងធំនេះវាអត់សូវហឹរយើងដាក់យកពណ៌វាមើលទៅឃើញស្លរបស់យើងឃើញពណ៌ស្រស់ស្អាតអញ្ចឹងណាហើយពងត្រីគឺយើងហាន់វាជាដុំតូចអញ្ចឹងណាបងប្អូនមកល្មមមកយើងញ៉ាំនឹងឯងពងត្រីនាងខ្ញុំទិញមកច្រើនគូសមដែរអញ្ចឹងដាក់តែ2ដុំទុក1ដុំសម្រាប់ចៀនជាមួយនឹងពងទាគ្រឿងរបស់យើងមានគល់ក្រៃហ្នឹងយើងដំប្រហែល3គល់បងប្អូនដំវាឲ្យទៅប៉ែតបែបហ្នឹងមកហើយជាមួយនឹងម្ដេងក៏យើងហាន់វាហើយយើងដំវាបន្ថែមទៀតដើម្បីឲ្យវាមានក្លិនកាន់តែឈ្ងុយហើយនឹងលាយជាមួយនឹងល្មៀតដែរបងប្អូននឹងដាក់ល្មៀត1ដុំដែរហើយនឹងខ្ទឹមសសម្រាប់ខ្ទឹមសនេះដំឲ្យបែកខ្លាំងទេបងប្អូនដំវាឲ្យវាបែកល្មមអញ្ចឹងបានហើយបន្ទាប់មកទៀតទឹករបស់យើងបានពុះហើយបងប្អូនអញ្ចឹងយើងបង់អាគ្រឿងដែលយើងបានដំមិញនឹងចូលមានសក្រីម្ដេងល្មៀតអីនឹងខ្ទឹមសចូលទៅដាក់គ្រឿងទាំងអស់នឹងចូលទៅទឹកស្លរបស់យើងជះក្លិនឈ្ងុយមកខ្លាំងមែនតើហើយបន្ទាប់ទៀតយើងធ្វើការជ្រុំប្រហុកបងប្អូនចំពោះប្រហុកនេះដែរយើងដាក់តាមការចូលចិត្តបើសិនជាបងប្អូនចូលចិត្តប្រហុករាងដិតបន្តិចបងប្អូនដាក់រាងច្រើនអញ្ចឹងទៅហើយបន្ទាប់មកទៀតយើងបង់មួយពងត្រីចូលបងប្អូនហើយចំពោះការស្លនឹងដែរភ្លើងត្រូវបើកឲ្យក្តៅខ្លាំងណាកាលណាតែយើងបើកលឹមតិចហ្នឹងធ្វើឲ្យស្លរបស់យើងហ្នឹងមានក្លិនឆ្អាបញ៉ាំអត់កើតទេហើយបន្ទាប់មកទៀតយើងបង់ផ្សិតបង់ត្រីឆ្អើបង់គ្រឿងទេសចូលតាមហ្នឹងបងប្អូនអញ្ចឹងយើងដាក់ម្សៅស៊ុបចំនួន1ស្លាបព្រាកាហ្វេអំបិលចំនួន1ស្លាបព្រាដែរដោយសារយើងដាក់ប្រហុកអញ្ចឹងយើងគ្រឿងទេសយើងដាក់តិចសិនខ្លាចវាប្រៃខ្លាំងអញ្ចឹងណាទឹកត្រីចំនួន1ស្លាបព្រាបាយហើយស្ករសចំនួន1ស្លាបព្រាកាហ្វេដែរស្ករសដាក់ក៏បានអត់ក៏បានបងប្អូនព្រោះអីស្លម្ជូរយើងអត់តម្រូវឲ្យចេញរសជាតិផ្អែមទេអញ្ចឹងតាមការចូលចិត្តយើងអាចបង់បន្តិចឬក៏អត់បង់ក៏បានដែរហើយយើងបង់ជាមួយនឹងប៉េងប៉ោះនិងម្ទេសចូលដែរហើយចុងក្រោយយើងបង់ជាមួយនឹងម្ជូរសម្រាប់ម្ជូរគឺយើងច្រាំបែបហ្នឹងបងប្អូនដើម្បីឲ្យវាចេញជាតិជូរហើយយើងលាយជាមួយនឹងម្ជូរដែលយើងអត់ច្រាំខ្លះដើម្បីធ្វើបែបជាបន្លែខ្លះអញ្ចឹងណាចាហើយនៅពេលដែលយើងបង់ម្ជូរចូលហើយបងប្អូនអាចភ្លក់មើលតាមរសជាតិតាមការចូលចិត្តអញ្ចឹងណាត្រូវថែមថយគ្រឿងទេសទៀតបងប្អូនបន្ថែមតាមហ្នឹងទៅហើយបន្ទាប់មកទៀតគឺយើងបិទភ្លើងរួចជាការស្លាច់ហើយនឹងយើងបង់ម្រះព្រៅចូលណាបងប្អូនដើម្បីបង្កើនស្លរបស់យើងឲ្យវាកាន់តែមានក្លិនឈ្ងុយព្រោះស្លម្ជូរអាចអត់ម្រះព្រៅឬក៏ម្អមបានទេអញ្ចឹងពីហ្នឹងបងប្អូនចូលចិត្តមួយណាអាចបង់មួយហ្នឹងតាមការចូលចិត្តរបស់បងប្អូនឥឡូវសម្លម្ជូរពងត្រីឲ្យយើងគឺឆ្អិនរួចរាល់ហើយរសជាតិគឺនឹងខ្ញុំយកប៉ុណ្ណឹងល្មមឲ្យអត់ថែមគ្រឿងទេសអីទៀតទេហើយសម្រាប់រសជាតិជូរនឹងខ្ញុំស្លរៀងជូរដិតជូរលះអញ្ចឹងបានឆ្ងាញ់បងប្អូននឹងខ្ញុំចូលចិត្តបែបហ្នឹងស្លម្ជូរកាលណាស្លរៀងស្ទើរជូររសជាតិរបស់វាលែមិនដឹងទៅណាទេអញ្ចឹងបើម្ជូរគឺឲ្យចំជាម្ជូរបែបហ្នឹងតែម្ដង
ចាឥឡូវវីដេអូនេះខ្ញុំដល់ទីបញ្ចប់ហើយដែរអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចជួយ Subscribe Channel និង Follow Page នាងខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗទាក់ទងជាមួយនឹងមុខម្ហូបបន្តទៀតហើយបើសិនជាបងប្អូនមានមតិយោបល់អ្វីអាច comment នៅខាងក្រោមវីដេអូនេះបានអរគុណ